คมคณะประชารีรีថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីការគណនាបរិមាណនៃការ៉េនិងចតុកោណកែងដោយប្រើវិធីបូកនិងវិធីគុណលំហាត់ទី1នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសិភើកូនស្វាឆ្លាតប3ទំព័រទី30ត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនកូនមើលរូបការ៉េនេះគឺមានបណ្ដោយ3សង់ទីម៉ែត្រនិងមានទទឹង3សង់ទីម៉ែត្របើយើងរកបរិមាណនៃរូបការ៉េនេះគឺយើងយកជ្រុងកខបូកជ្រុងខកបូកជ្រុងកខនិងបូកជ្រុងខកឥឡូវយើងចំនួនជាលេខទៅតាមប្រវែងនៃជ្រុងនីមួយៗគូនមើលជ្រុងកខមានប្រវែង3សង់ទីម៉ែត្របូកប្រវែងជ្រុងខកដោយប្រវែងជ្រុងខកស្មើនឹងប្រវែងជ្រុងខកដែរគឺ3សង់ទីម៉ែត្ររួចបូកប្រវែងជ្រុងកខដោយជ្រុងកខមានប្រវែងស្មើនឹងជ្រុងកខដែរគឺ3សង់ទីម៉ែត្រចុងក្រោយបូកប្រវែងជ្រុងខកគឺ3សង់ទីម៉ែត្រយើងចាប់ផ្ដើមបូក3បូក3ស្មើ6 6បូក3ស្មើ9ហើយ9បូក3ស្មើ12គឺ12សង់ទីម៉ែត្រឬយើងអាចយកប្រវែងជ្រុងមកគុណនឹង4ព្រោះជ្រុងទាំង4មានប្រវែងស្មើគ្នាបើយើងចំនួនជាលេខប្រវែងជ្រុងគឺ3សង់ទីម៉ែត្រហើយគុណនឹង4 3គុណ4ស្មើ12គឺ12សង់ទីម៉ែត្រដូច្នេះយើងទាញបានជារូបមន្តបរិមាណការ៉េគឺស្មើជ្រុងគុណនឹង4ចំណែកឯរូបចតុកោណកែងនេះវិញមានបណ្ដោយ5សង់ទីម៉ែត្រនិងមានទទឹង2សង់ទីម៉ែត្រដើម្បីរកបរិមាណនៃរូបចតុកោណកែងនេះយើងត្រូវយកជ្រុងកខបូកជ្រុងខកបូកជ្រុងកខនិងបូកជ្រុងខកបន្ទាប់មកយើងចំនួនជាលេខគូនមើលជ្រុងកខមានប្រវែង2សង់ទីម៉ែត្ររួចបូកប្រវែងជ្រុងខកដោយជ្រុងខកមានប្រវែងស្មើនឹងជ្រុងខកដែរគឺ5សង់ទីម៉ែត្ររួចបូកប្រវែងជ្រុងកខដោយជ្រុងកខមានប្រវែងស្មើនឹងជ្រុងកខដែរគឺ2សង់ទីម៉ែត្រចុងក្រោយបូកប្រវែងជ្រុងខកគឺ5សង់ទីម៉ែត្រយើងចាប់ផ្ដើមបូក2បូក5ស្មើ7 7បូក2ស្មើ9ហើយ9បូក5ស្មើ14គឺ14សង់ទីម៉ែត្រឬយើងអាចយកបណ្ដោយបូកទទឹងរួចគុណនឹង2បើយើងចំនួនជាលេខបណ្ដោយមានប្រវែង5សង់ទីម៉ែត្របូកនឹងទទឹងដែលមានប្រវែង2សង់ទីម៉ែត្រ5បូក2ស្មើ7ហើយយើងយក7នោះទៅគុណនឹង2 7គុណ2ស្មើ14គឺ14សង់ទីម៉ែត្រដូច្នេះយើងទាញបានជារូបមន្តបរិមាណចតុកោណកែងគឺស្មើបណ្ដោយបូកទទឹងគុណនឹង2គុណមើលលំហាត់ខាងនេះគឺគេឲ្យគណនាបរិមាណរបស់រូបធរណីមាននីមួយនីមួយដោយកូនត្រូវបំពេញចំនួនដាក់នៅក្នុងប្រអប់នីមួយនីមួយទៅតាមទិន្នន័យដែលគេឲ្យរួចហើយកូនត្រូវបំពេញចម្លើយដាក់នៅក្នុងប្រអប់ខាងក្រោមនេះឲ្យបានត្រឹមត្រូវឧទាហរណ៍ថាចំណុចកគេឲ្យកូនគណនាទៅលើរូបធរណីមានមួយនេះឃើញថាជ្រុងខាងលើគឺជ្រុងបណ្ដោយគឺ8សង់ទីម៉ែត្រហើយទទឹងក៏8សង់ទីម៉ែត្រដែរមានន័យថាជ្រុងទាំង4គឺស្មើគ្នាដូច្នេះវាគឺជាការ៉េបើការ៉េយើងមើលមករូបមន្តខាងនេះបរិមាណរបស់ការ៉េគឺស្មើជ្រុងគុណនឹង4ដូច្នេះយើងត្រូវយកប្រវែងជ្រុងគុណនឹង4គុណមើលប្រវែងជ្រុងរបស់យើងគឺ8សង់ទីម៉ែត្រយើងសរសេរលេខ8នៅក្នុងប្រអប់នេះហើយគុណនឹង4
Prua, cà rê cứ miên buôn trông sma khnia. Nhiên con nâng buôn, bầm bay con buôn, ta sma văn mán con. Chà, bầm bay buôn đó cứ xám sập bì. Nhiên sẽ xê lấy xám sập bì. Rồi hai con một bình nạc hàng kram cứ bà rê mát cà rê cứ sma xám sập bì, xong thì mệt. Chúng nay ai lùm hạt khó, đòi rút chạy từ con cây ní cứ miên bà quán bình đói đã buôn xong thì mệt. Nâng tổn tấn bằng 4 xong thì mệt. Đồng bây rốt bà để mạng chạy từ con cái. Cứ con mơ rụt một môn dân cứ bọn đói bột tổn tấn có nâng phì. Để chứ này dân trời thua bằng mạng vị thị bột môn. Bọn tỏ mất phương bằng mạng vị thị côn. Đồng bốn cứ con trời dột bọn đói bột tổn tấn. Bọn đói dân cứ đập buồn. Dân sẽ lệch đập buồn, bột. Tổn tấn cứ bằng buồn. Đập buồn bột bằng buồn cứ một phẩy bầy. Dân dân lên một phẩy bầy ní mong sở xế nước hàng này. Cốn nặng bì. Dân chập rạm cốn. Bì bầy đón. Bà mùi. Bì bì đón. Buồn. Cứ sma xài sắp bà mùi. Rồi hai dân sở xế hàng kram cứ bà rè mà chạy tà con cánh cứ xài sắp bà mùi. Xong thì mệt. Này cốn bán thua lùm hạt ní. Thua chị ưu thọ ở cốn mơ. Sự rõ rộng hạt chạy xoay nếu không xếp hờ rồi bỏ con, cứ con chạy nạ thuốc được luôn này. Bà con mình toàn miên xếp hờ lùm hạt tế. Con ai prap mạ phá, ai tiến dọc bì website rồi bỏ cửa xuống áo prung dụng với chôn nâng cây lá. Rứ xong bộ quạt tình bì bần nạ kia, đại nơi có bài phát tế rồi bỏ con.